អូនឯងដើរទៅណាម្នាក់ឯងជប់ឯណាអត់សមត្ថភាពឯណា ខ្ញុំនៅចិត្តលោកឯងបានខ្ញុំគ្មានសមត្ថភាពមកហើយខ្ញុំធ្វើអីមិនទៅរកប្រពន្ធថ្មីលោកឯងហ៎ ម៉េចហើយមកតាមយាយីជីវិតគេនឹងវាម៉េចហ៎តោះលាក់ ហើយភ្លេចអីមែនទេណាមកហើយគេមិនបានស្គាល់បន្ទប់ខ្ញុំ នេះលើកលែងទោសឲ្យបងផងបងណាលើកទោសឲ្យបងទេបងអាកោខ្លួនឯងសម្រាប់ខ្លួនអូនឯងចង់ឃើញបងងាប់បងឯងមែន អូនត្រឹមជាប្រពន្ធក្រៅបែដងមនុស្សស្រីបំរងបងតែងតែទុំចោលឲ្យរស់តែតក្រៀមក្រំឲ្យកាបងមិនខ្វល់ខ្វាយទាំងភ្នែកចូលក្នុង ឡូវម៉ាមានអីមែន ចាំរៀបចំឲ្យបានចេញពីផ្ទះបងស្រីអញផងដោយសារតែគេទៅទិញផ្ទះហ្នឹងហើយ ណែស្អីគេលេងសើចជាមួយអញមែនហើយមានគេមកទិញផ្ទះហ្នឹងអញទៅនៅណា ហើយអកន្លែងផ្សេងទៅទៅបើគេទិញហើយហ្នឹងបើឯងមានលុយឯងទៅទិញទៅចឹងចាំអញប្រាប់បងស្រីអញឲ្យលក់ឲ្យ ណែអញគ្មានលុយទិញទេឃើញហែងនិយាយខ្លួនឯងទៅឲ្យអញមិននៅមើលថែផ្ទះហែងហ៎និយាយកលិចកលុតជាមួយអញមែន អញថាឲ្យនៅមែនតែមិនមែនឲ្យនៅរហូតណាសំខាន់ឥឡូវលក់ចេញហើយ អញគ្មានលុយទៅជួណាទេហើយអញត្រូវទៅណាថ្ងៃក្រោយបាយមិនច្បាស់ទេគុំមកឲ្យអញនៅហើយចាប់ពីថ្ងៃហ្នឹងទៅបាយរាប់អានអញទៀតទេ ហើយរាប់មិនរាប់អត់ទៅបានអញជួយឯងមិនទៀតណាអានេះក៏ពើមែន អាមិត្តឆ្កែមិនក៏ចង្រៃដល់ថ្នាក់ហ្នឹងវិញអញអញតាមតែក្តារចောက်ដុតផ្ទះហ្នឹងចោលដល់ កាត់អីហ្នឹងកូនហើយមិនបានអញ្ចឹងហើយម៉ាក់ប្រាប់អីថាឲ្យទៅនិយាយសម្រួលជាមួយគេទៅអត់ជឿទេកូនឯងនេះ មនុស្សដូចវានិយាយតាមសម្រួលវាមិនស្ដាប់ទេម៉ាក់ហើយប្លង់ផ្ទះហ្នឹងក៏វាមិនព្រមឲ្យវិញដែរកូនស្ដាយចាប់វាជិតបានហើយហ្នឹងគ្រាន់តែបងនៃអូមកខ្ញុំក៏លេចទៅបងនៃអូតាមមួយផ្លេតវាធាក់ខ្ញុំបដួលហើយរត់ឡើងម៉ូតូឌុបបាត់ កូនឯងបានជួបណៃអូហើយគេអត់មកជាមួយទេ បងនៃអូគាត់មិនហ៊ានមកទេម៉ាក់គាត់ខ្លាចបងរចនាខឹងហើយឥឡូវហ្នឹងគាត់កំពុងតែដោះរកការងារធ្វើប្រហែលជាគាត់មិនហ៊ានសុំបងរចនាត្រូវគ្នាវិញទេតែមើលទៅគាត់គួរអាណិតតែម៉ាក់ អើយយ៉ាប់នេះកូនឯងនេះបើកុំតែបានជួបណៃអូខំអីគេវាយងាប់ឯនេះកូនឯងវាយមិនឈ្នះវាកូនឯងមើលមៀតវាមើលប៉ុណ្ណាថ្ងៃក្រោយបើជួបវាទៀតហៅប៉ូលីសឲ្យគេទៅចាត់ការទៅមិនបាច់ទៅធ្វើខ្លួនឯងទេវាបថុយប្រឋានណាកូន បាទម៉ាក់ចប់ហើយបើរកប្លង់ផ្ទះហ្នឹងឲ្យបងរចនាឃើញទេបងរចនាដឹងតែពិបាកហើយ ឥឡូវយើងគិតចេះហ៎កូនយើងទឹកឲ្យដល់ថ្ងៃកំណត់ឲ្យគេមករត់អស់ទៅអាហ្នឹងយើងដឹងហើយថាអ្នកណាជាម្ចាស់ដែលយកទៅប្រចាំហើយចាំយើងដោះស្រាយតាមហ្នឹងទៀតទៅ មែនតើម៉ាក់ងាប់ហើយហើយមិនបានកូននឹករកកំណត់នឹងអត់ឃើញអញ្ចឹងម៉ាក់ ម៉ាក់តំតនឹកឃើញមិញដែរហ្នឹងឥឡូវយើងមិនបាច់ទៅជួបវាទៀតទេកុំឲ្យមានរឿងចាំម្ចាស់គេមករត់អស់ចាំយើងនិយាយជាមួយគេទៅថាត្រូវបងមលួសមិនអីមិនក៏តាមហ្នឹងទៅ មានអីល្អតើម៉ាក់តែនិយាយចឹងលីសាគេមិនឲ្យម៉ាក់បានធូរណា គេបានធូរហើយឥឡូវទៅហាងកាហ្វេបាត់ហើយកូនឯងចាញ់ផុតតែបន្តិចហ្នឹងគេទៅតាមក្រោយដែរហ្នឹង បាទម៉ាក់កូនណាប្រហែលជាទៅហាងកាហ្វេអត់កើតទេអញ្ចឹងជួយផ្ញើម៉ាក់ឲ្យទៅជួយមើលលីសាផង ចាំតិចចាំម៉ាក់ទៅរកថ្នាំយកមកឲ្យលេបកុំឲ្យឈឺមុខរបួសកូនឯងនេះនៅពីតូចឲ្យទៅហាត់បដាលអត់ទេឥឡូវវាយចាញ់គេអញ្ចឹងនៅហ្នឹងហើយចាំម៉ាក់ទៅយកថ្នាំយកមកលាងរបួសឲ្យ បាទម៉ាក់ ចាហុកចាហុកអើយចាហុកឯងមានថ្នាំអត់ឈឺពោះអត់ចុកពោះដល់នេះ អូយចាអត់មានទេចាយលេបអស់ហើយហើយហែងចុកពោះមែនហើយរៀកមែនហ្នឹង អត់រៀកទេមកខែហ្នឹងចាចាឯងមានសលៃអត់ ទេចាយគ្មានសលៃគ្មានអីទេមិនសល់ឡើយណាក្លូវាមាននេះ ខ្ញុំថាខ្ជិលដាស់វាហ្នឹងវាដេកលក់ឲ្យចាឯងយូរទៅទិញខ្ញុំតិចមកឲ្យចាខ្ញុំចុកពោះដល់នេះ ចាយខំប្រឹងប្រាប់អាឡេណាថាមកឲ្យដាស់ចាយហើយចង់ក្រោយអាឡែឯងមកដាស់ចាយនេះអើយកុំអាសិនចាំតិចសិនណាឲ្យវាគ្រប់នីតិបកម៉ាស់វាសិន ចាចាឯងកុំលេងសើចមកខ្ញុំចុកពោះមែនណាចា អូយចាយមានថាឯងសំដែងចុកពោះណាតោះចាំចាយជូនទៅចឹង ប្រហុកទិញមីឆាខ្ញុំហ្មងខ្លាចងើបពីដេកមកឃ្លាន អូយហើយមីឆាទៀតហ៎ហើយមីឆារាល់ថ្ងៃហ្មងហែងខំប្រឹងញ៉ាំមកប្រយ័ត្នស្អិតពវៀនស្អិតកាពះងាប់តែខ្យល់ងាប់ទៅមីឆារាល់ថ្ងៃហ្មង អើយស៊ីតែមួយថ្ងៃហ្នឹងទៀតទេទិញមកឈប់ស៊ីហើយ ហើយយកអាសរសៃទៅសរសៃធំ ចាហុកបានទៅអត់ហ្នឹងខ្ញុំចុកពោះហ្នឹងនេះ ដេកនឹងទៅអញ្ចឹងចាំចាយទៅម្នាក់ឯងក៏បានដែរចាយស្គាល់ផ្លូវទៅដែរតើអញ្ចឹងបានចាយនេះវាមិនចង់ធ្វើអាជីពស្ត្រីប៉ិតហ្នឹងវាវេទនាអញ្ចឹងណែស្រីខ្លាញ់ខ្លាយដូចចាយឃើញអត់វាមិនស្គាល់ទេអាខែថ្ងៃខែឆ្នាំអីចុកពោះរៀករស់អីហ្នឹងឃើញអត់ស្រួលហ่ะ វាធាត់ច្រើនណាស់ចូលអត់ទៅលឿនអត់ទេ ដេកដេកទៅណាដេកដេកណាចាំចាយទៅណាដេកដេក អលាក់ស្លៃយើងនៅលើទូមានយកសិនទៅ ហើយចាំលេបថ្នាំមកច្រើនមែន អឺថ្ងៃមើលមកច្រើនអញវាភ្លេចថ្ងៃមកដល់ចង់ឲ្យបានត្រៀមទុកសោះ ចំជាហុកដែរ ដូចគេដើរតាមอ่ะគេចង់ញ៉ាយអីអានទៅគេស្អាតដើរតាមគេញ៉ាយគេពួកអាក្មេងស្ទាអស់នេះវាញ៉ាយវាញ៉ាយតោះ គាត់នៅជាមួយលាក់មែន ហ่าឆ្នាំលេទៅហើយនៅក្រោយធៀមទុកផងណាមីអូនកុំឲ្យពិបាកវេទនាទៀត ចាចាដឹងហើយអរគុណច្រើនណាស់ណាចា ហើយទិញដល់ណាយូរយូរយូរ ចាឲ្យដើរទៅទិញមិនជិះយន្តហោះណារឿងយូរតិចហើយណាមីអូន អើយស្អប់ណាស់អារិះរិះអាចក្តាប់ជ្រុលពេកចឹងទៅម៉ូតូកង់3អត់ចេះបុកខៀងជីហើយយកប្រលប់នោះដើរ ដើរហាត់ប្រានផងហ្នឹងណាតែសំខាន់ណាស់មិញហ្នឹងដូចគេតាមញ៉ាយចាយ អាណាញ៉ៃឆ្អែងចោលដើរតាមទេអី ហើយនេះគិតចាយក្នុងផ្លូវអាក្រក់រហូតគឺតាមញ៉ាយហ្នឹងហើយណែអាពេលចាយងាកមកក្រោយអត់ឃើញមនុស្សសោះតែដល់ពេលចាយបែរមុខចេញស្រាប់តែលឺសម្រុកជើងគេតាមក្រាស់ចាយហី ហ្នឹងហើយគេក្រាស់ឲ្យខ្មោចញ៉ែហ្នឹងហើយមុខឆ្អែងត្រូវប៉ាន់មួយខ្មោចទៅធៀបហ្មង មែនតាចា ចុះពួកហែងគិតថាខ្មោចតាមញ៉ាយចាយមែន ខ្ញុំគិតថាមិនមែនខ្មោចទេចាប្រហែលជាមានចោលតាមចែងមែនហើយព្រឹកមិញយើងឆ្លោះគ្នាមួយមានប្រពន្ធដើមសង្ស័យតែវាបជាឲ្យអ្នកគេដើរតាមចង់ធ្វើបាបយើងទៅដឹង អូយមនុស្សល្អព្រះតាមថែរក្សាគ្មានអាណាគេមកធ្វើបាបយើងទេបើយើងគិតអវិជ្ជមានណាគឺមានចោលតែបើយើងគិតវិជ្ជមានណាគឺមានប្រុសស្អាតតាមញ៉ាយឥឡូវពួកហែងគិតមួយណា គិតវិជ្ជមានវាមិនចេញទៀតហ្នឹងណាអូឥឡូវដេកតសំវល់ដល់ម៉ោងធ្វើការឡើយនេះហើយអាលាក់មកចេញហ្នឹងហ៎ បានធូរច្រើនអរគុណណាចាហុក អើសងំដេកអីចឹងហ៎កុំចុចទូរស័ព្ទច្រើនពេកយ៉ាត់បែកដូចជាហុកនេះអារម្មណ៍នឹងទៅណាសម័យឃើញប្រុសស្អាតតាមញ៉ាអីលទ្ធផលអត់ក្បាត់ការខំប្រឹងទេគាត់ខំប្រឹងចុចទូរស័ព្ទឃើញគាត់បែកចាត់ អញស្អប់តែពួកហែងប្រាប់មិនជឿតាលាក់មកចាយទុកលុយលេខ3ប្រអប់តែចេញលុយស្មើគ្នាដែរហើយពីណាគេតនេបាត់ទៅ ចាចាជាមួយស្អែកអ៊ំសួរខ្លួនសិនចាំខ្ញុំបិទ គាត់សបសបទៅចង់ឲ្យធ្វើសង្សារជាមួយម្ចាស់ brand Mori គេប្រើអស់លុយសំខាន់ណាស់ផលិតផលគេល្អទៀតណាប្រាក់ខែបើកមកแล้วចំណាយលើ Mori នៅចង់ពាក់កតាយ អីទេតែជាឯងប្រើទៅស្អាតតិចទៀតមានសង្សារមិនបាច់គិតច្រើនទេ អូឥឡូវបាននៅនេះសុំដេកបានអត់ថ្លង់ណាលេណាដេកអត់លក់អីនេះ អញស្អប់តាណាហៅឈ្មោះខ្លួនឯងអញ្ចឹងតានិយាយថាពីឆេញណែហៅហៅគាត់លឺហើយចង់ក្អួត មិនបានព្រមដាស់ខ្ញុំទៅធ្វើការផងអញ្ចឹងចាហុកលួចទៅធ្វើការស្កាត់ស្កាត់តែពីរនាក់អញ្ចឹងគយឲ្យខ្ញុំខកម៉ោងតបានយ៉ាប់ត្រង់ខ្ញុំវិញដាស់ឆ្អែងរហូតខ្ញុំសួរខ្លួនវិញឯតើអត់ឈប់បានទេស្ដាយលុយណាខ្ញុំដើរតាមផ្លូវចិត្តដល់ហើយបានណាជំរឿទៅដល់ហើយវាយពីរនាក់នោះមកងាប់ហ្មងថៃនេះមិនសាមិនបានមកត្រូវចាប់ខ្ញុំណា អូនឯងដើរទៅណាម្នាក់ឯងយប់ឯណាអត់សមត្ថភាពឯណា ខ្ញុំនៅចិត្តលោកឯងបានខ្ញុំគ្មានសមត្ថភាពមកហើយខ្ញុំធ្វើអីមិនទៅរកប្រពន្ធថ្មីលោកឯងហ៎ លាក់បងនឹកកណែងបងចង់សុំម្នាក់ត្រូវគ្នាវិញបងនឹកកណែងមែនណា អស់លាក់អីបានមករកលាក់ លាក់បងនឹកកណែងមែនអូនឯងប្រពន្ធល្អបងបងនឹងថាអូនឯងចិត្តទុនអូនឯងក៏នៅតែស្រឡាញ់បងដែរមែនអត់ ស្អីគេយកស្អីមកនិយាយទុកខ្ញុំជាស្អីចង់ត្រូវក៏ត្រូវចង់បែកក៏បែកហ្នឹងលែង តែបងបានបែកណាបងចង់សុំម្នាក់ត្រូវវិញអូនឯងធ្វើការនៅណាហ្នឹងមែនឥឡូវស្អាតមែន លែងខ្ញុំប្រយ័ត្នខ្ញុំឲ្យបលេងមកចាប់ណា ប្តឹងប្តឹងទៅតម្រាំតែបងរកណៃឃើញមិនងាយទេលាក់វាអត់យឺតពេលត្រូវអត់ដល់ពួកយើងសាកសាងមួយគ្នាវិញហ៎ ចេញអត់ចេញ លាក់ ចេញហើយហើយ តាដល់ណាកាពុតអាប្តីចោលមកទៀតហ្នឹងសោះឯងមកហមមិត្តភក្តិអញចង់ធ្វើស្អីឯងចង់ធ្វើបាបអីហ៎ ទេណាបងចង់សុំគេត្រូវគ្នាវិញបងឯងជួយនិយាយនេះ អើចាំអញជួយចាំអញប្តឹងប៉ូលីសអញមកចាប់អាហែងនេះដាក់គុកម៉េចហែងមកតាមយាយីជីវិតគេហ្នឹងវាម៉េចហ៎តោះលាក់អញផ្ដាំហែងហើយកុំមកតាមមិត្តភក្តិអញទៀតឯងប្រយ័ត្នជាប់គុក អូយ ចេះចាំបាត់ចាំបាត់អញឆ្ងល់ស្មានមានរឿងអីកើតអីហើយកើតអីមែន អញឆ្ងល់ហើយនេះមិនបានគេមកសុំអញត្រូវគ្នាចង់ឬមួយក៏គេបែកពីគ្នាមែនអឺចង់បានន័យថាយើងឃើញអាលិចដល់ម្នាក់ឯងថ្ងៃមុនហ្នឹងចង់ស្អែកតែគេឆ្លោះគ្នាមែនទេចង់ហ៎ ឃើញអត់ដូចអញទាយទុកចឹងអត់យូរទេខ្មោចឆៃព្រាយវានៅមួយគ្នាបានយូរទេអញសង្ស័យតែធ្លាក់ខ្លួនហិនហោចអាលាយអីមើលទៅបានបោក្បាលមកទូលលុនតួដល់ឯងវិញនេះ អញដាច់ខាតអត់ត្រូវគ្នាមួយគេវិញលេណាអើយអញទៅហមតាបានម្ដងថ្ងៃនេះអញចង់ស្លាប់ខ្លួនខ្លួនឯងម្ដងម្ដងអញគ្មានថ្ងៃបកទៅហៅនរកវិញ អើឲ្យច្បាស់នាងអត់មានទៅចាញ់បោកពាក្យសម្ដីផ្អែមតែពឹសពុលពេញពោះហ្នឹងទេវើយ តោះចូលទៅការតោះមើលស្ដីឲ្យឡើអឺមែនតាលេណាអញនឹកឃើញហើយម្នាក់ថ្ងៃមុនដែលដើរតាមចហុកដែលយើងថាចោលហ្នឹងហ៎មិនមែនចោលទេតាមពិតបងសាក់ហ្នឹងឯងចាំមិនគាត់ដឹងថាយើងនៅណាធ្វើការនៅណាហ្នឹងណា ចប់ទៅអញប៉ុណ្ណឹងលែងមានសុវត្ថិភាពអាចឆ្កែឲ្យទៀតហើយគេដឹងកន្លែងនៅទៀតនេះណែកុំប្រាប់ឲ្យលោកនោះត្រូវដូរបន្ទប់ទៀតវើយណែលើកទី49ហើយនេះ អើចុះប្រពេដឹងកន្លែងយើងនៅហើយមានតែហើហ្នឹងឡែង អញហត់ហ៎មិនបានផានដីនឹងវិលវល់ដដែលដដែលជួបគ្នាដដែលដដែលចឹងក្បាត់ទៅបាត់ទៅព្រមងាប់ឲ្យបាត់ទៅម៉ាងាប់អស់នេះវៃព្រមអត់ចង់ឲ្យដល់ភាពបញ្ចប់ហ្មងជីវិតឯងហ្នឹងហីណែអញឆ្ងល់ណាស់វាធ្លាក់ខ្លួនមែនតើតែដឹងបានមករកឯងវិញហ្នឹង តោះចូលទៅការតោះយ៉ាប់មេស្ដីអត់ ម៉ាក់ម៉ាក់មកតែឯងចុះលីសាអត់មកជាមួយម៉ាក់ លីសាគេសុំម៉ាក់មកមុនហើយអត់តាំងឃើញគេមកដល់ផ្ទះហ៎ កូនសួរម៉ាក់ម៉ាក់សួរកូនវិញលីសាអត់ទាន់ឃើញមកផងហ្នឹងម៉ាក់ កន្លែងខលទៅសួរគេមើលតែគេមានរឿងអីទៅ ហៅឡូលីសាអូននៅណា អូននៅពេទ្យអូនជុកពោះខ្លាំងហ្មងអូនមកតរំតដល់ពេទ្យហ្នឹងចំកែប្រកិនមកឯងមើល ហើយនៅពេទ្យណាឈឺអត់មានប្រាប់បងសោះហើយនៅប្រឹងតែធ្វើការទៀតយ៉ាប់ហ្មងអាណៃ អីទេគ្រាន់តែខ្សោយអស់កម្លាំងហ្នឹងពេទ្យថាអត់មានរឿងអីធំដុំផងបង អត់ទេឥឡូវនៅពេទ្យណាប្រាប់បងចាំបងទៅមើល ចាំអូនផ្ញើទៅអញ្ចឹងតែមិនបាច់ប្រាប់ម៉ាក់ណាកុំឲ្យគាត់បារម្ភ ម៉ាក់គាត់នៅមួយបងហើយចាំបងទៅមើលនេះ លីសាគេដេកនៅពេទ្យណាកូនអញ្ចឹងបានឃើញឆ្លេកឆ្លាំងហើយម៉ាក់សួរអត់ព្រមប្រាប់ម៉ាក់សោះ តើម៉ាក់ទៅមើលលីសាមួយកូនអត់ តើម៉ាក់ទៅជាមួយដែរកូន ហើយម៉ាក់យាយអញឈឺអីលេណាសុកសុកឈឺធ្ងន់ចឹងអត់ដែលលឺល្អដល់ឈឺអីសោះស្រាប់ដល់ពេលឥឡូវឈឺបាក់យកហ្មង អើយគាត់ជីងរឹងហើយដាច់រឹងហ្នឹងណាធ្លាក់ទៅវាបាក់ចកេះអើយអញហាមឆ្អែតឆ្អន់ហើយតែគាត់ស្ដាប់យើងទេគាត់ថាយើងក្មេងឥឡូវធ្លាក់ពីលើហឹងចឹងទៅ អើចុះទៅមួយថ្ងៃហ្នឹងហ៎អញអបសុកងាប់ហើយលេណា បើគាត់ឆាប់ជាឆាប់ធូរអញឆាប់បានមកវិញតែបើគាត់នៅអត់បាត់ចឹងអញមានតែនៅយូរដែរហ្នឹងហើយអើយចៅស្រីចៅច្បងទៀតបើអត់នៅពិបាកមើលណាស់ ចាហុកក៏សុំទៅលេងមិត្តភក្តិគាត់នៅកោះកុងទៀតដល់ទៅពេលឥឡូវហើយទៅទៀតអញម្នាក់ឯងបណ្ដោយ នៅផ្ទះចាក់សោហើយចិត្តចិត្តទៅគ្មានខ្មោចណាម្លងទេ អញអត់ខ្លាចខ្មោចទេអញខ្លាចមនុស្សអញយល់អត់មនុស្សសម័យឥឡូវគួរឲ្យខ្លាចជាងខ្មោចទៀត អូឥឡូវអញទៅហើយមិនមកចាំខលវីដេអូខលអីមក អើផ្ដាំសួរសុកតុកយាយផងហើយឯងជូនពរគាត់ឆាប់ជាណា អឺអរគុណណាមិត្តភក្តិយើងទៅហើយចាក់សោចាក់អីវើយ បិទទ្វារហងហើយភ្លេចអីមែនលេណាមកហើយគេមិនបានស្គាល់បន្ទប់ខ្ញុំ លាក់បងសុំទោសពួកយើងត្រូវគ្នាវិញណា អត់ទេចេញឲ្យឆ្ងាញ់ជីវិតខ្ញុំមកទៅឈប់តាមជាបាតខ្ញុំទៀតខ្ញុំខ្លាចយើងហើយ អត់ទេលាក់លើកលែងទោសឲ្យបងផងបងណែលើកទោសឲ្យបងទេបងអាកោខ្លួនឯងសម្រាប់ខ្លួនអត់ឯងចង់ឃើញបងងាប់បងឯងមែន ជឿរបស់យើងបើយើងគិតថាស្លាប់ទៅល្អយើងស្លាប់ហើយខ្ញុំខ្វល់